quyết chọn. Ông nhà bà cảm to cái tâm lạc cả nơi thị tạm lạc cả. Bắt đầu là cái chuyện từ lúc mình bị bệnh tờ cục vế nên mình to cả tăng xâm rệnh để đau dịch bộ sạ xây. Thank you, Mr. President. Yes, Mr. Witness, we were speaking about Division 801, Commander Roon, and Division 117, Commander Rom. Do you know whether Rom and Roon communicated with each other directly, or did they communicate with each other through the general staff or through Brother 89 Son Sen? Bằng hà nít trong trong dịp biệt được đời trăm đời trong đăng thế của con bằng hà tầm nhẹ tầm non khía con tẹt toang ta mà vậy ta tù lấy được con toa của con trên chỗ màu bột xám vậy nấu tục nó mò kề nó bay rồi muối nó chết khi nhom này bây giờ xám vậy chỉ dịp biệt bẹ được cái giờ vớt ấy crop ấy của thầu nấu khe con nó tầm đăng chết năng mặc lại chết khi nhom nó chết lại khi nhom nó rồi dân tố ca tầm nhẹ tầm non mình men slong đó là kẹt thân ai cái đấy vừa nắng nguyên đầu nắng ai kẹt toàn địa bàn chết nắng tam gì vậy xa tủ lây tam gì vậy tây ô mà dùng luôn nắng to còn đại bàn chụp to má nó vừa rống còn nó mộc chẳng đâu bọn sồn trám còn đầu phù sồn trám đâu thì rất là gri nó nắng bà nhà ca tầm nhẹ nóng bà nhà tàu kẹt thân ai cái nắng theo mặt bàn vô lớp bà nhà nó còn lòng tàu còn đại bàn nhẹ tầm nóng rồi tôi kẹt thân ai ca chung cái đấy vừa rìa cà phê như thế, hàng quát rìa cà tộc xe như thế, hàng nhóm rìa cà phê như thế. À, hàng bài hà này chống đáng ngư và nắng. À, tôi mở con. Did you know at the time mê tì vì ta lúc bê lúc lúc đăng thà mê bì chìa cà rươn or your commander rươn có mê bì chìa cà rô bọt lúc chứ mô rộng nè. We're aware at the end of March the Vietnamese troops were planning to attack and defend territory in April 1977. But bằng hà nó cọt đăng đó miền phan ca được kia vậy. Mẹ là con mình đăng nó còn đăng đó ngay ngay ở đây bục rừng ấy nó còn đăng đó còn ban tụm nhẹ tụm đông như tam dạ tụm lấy tam dạ tê ôi ở đăng đó tại con là cầm lăng dương một tay cầm lăng kia bị chơi nó còn đăng nó đây đã làm không đăng á bộ sam bữa ấy tiêm hơi ở cái crop ấy đặt tàu ở hết đặt bị chun vì cái lại trong tàu buộc nhóm phai đắng tàu đặt mấy con à thông mà của ba thôn ba thông thông nó giống đặt lại nhóm pi kêu nó như mà chun chơi như không pin máu thì chạy chạy qua tàu luôn. Ờ, làng có đâu là mò kê nó thường chun lán trên vì năng tôi vẫn đặt tam cái nốt tôi mình nghĩ bàn đặt tôi đó là nó nghiêm trọng chạ chun lục và năng vừa đã đăng phan cá đăng tay con hạ đang tục cho mình cho và năng đây được không chạ hàng đam chứ à thì mà còn and do you know how Rom and Roon, possibly other division commanders, knew at the end of March 1977 that Vietnamese forces would attack in April. What was the source of that information? Are you aware of that? Nhóm xong dùm riêng lục đại là đại tha khăng lơ có đăng hai đăng riệp chom hai ở hai trong cộng đồng nông tế đời lai khăng nhóm cứ đăng thật trọ để chật chật kia nắng cứ đăng ban tiêm đã cái nào bát tế khăng chật chật nắng hay đăng khăng nhóm đăng nắng cứ đăng tập đăng tế tại đó tàu lại xe có đăng đôi kia đấy tại khăng nóng nhóm mình ban đăng càng song tế phụ nhóm cất tại lại nhóm đấy hay cất tại lại chật nhóm đăng đấy đó được nhóm đăng lại xe chết nhóm bạn đăng tế tại còn fan ca tại mũi tế và tam nhóm chul là miền bắc nóng.
And do you know whether this was, to be more precisely, on or around the 24th of March, 1977? Cái việc trong tàu nó khi trong tàu môn mình đo lấy tàu coi nó còn mình đăng môn nó còn mình đăng cho mình ban trăm đấy à là cái việc trong tàu khai bay nó cuộc trong tàu đó là người dập hiệp cả bọc tờ hơi à tàu đó là về trận trận tàu cả tiêm khăn coi tiếp tàu đo rung địa bàn là khá hà nó là cả hai tí cho mình ban trăm đấy cho mình đăng đặt không khai cầm long khai bay khai buôn nó cứ cho mình đăng của về nó cho mình toàn ban kết chào vào rom là ngày tí ở ba loa nó After the April 1977 attacks, the Vietnamese forces, was there a measure taken? On the restriction of the use of the radio? ពាក់ព័ន្ធទៅនឹងការរឹតបន្តឹងការប្រើប្រាស់វិទ្យុតេកតួងឬក៏សារទូរលេខវាមានការលំបាកនៅក្នុងការប្រើប្រាស់សារទូរលេខឬក៏វិទ្យុតេកតួងនោះដែរទេបញ្ហាហ្នឹងខ្ញុំសូមជម្រាបថាសមរយោធាចង់និយាយថាបើនិយាយចំហដោយបច្ចុប្បន្ននេះមិនបានទេ ធម្មតារឹតបន្តឹងរឹតបន្តឹងហត់សុំដោអក្សរឬក៏សុំដោអ្នកបញ្ជូនសារអាហ្នឹងបញ្ហាហ្នឹងវាមានមែនធម្មតាថោតដោខ្លះហើយព្រោះធម្មតាសារទូរលេខវាមានបែកការអញ្ចឹងអញ្ចឹងអាបញ្ហាលោកសួរអញ្ចឹងខ្ញុំសូមជម្រាបទៅតាមខ្ញុំដឹងហ្នឹងចង់និយាយថាលោកយើងអ្នកបញ្ជូនហ្នឹងថោតដោអ្នកហ្នឹងមកអ្នកបកថោតដោអ្នកមកព្រោះអ្នកបកផ្សេងអ្នកបញ្ជូនផ្សេងអត់មានឲ្យលីឡំគ្នាដូចដូចឥឡូវទេក៏រឹតបន្តឹងមិ
ដល់ទេដល់ដាក់លក្ខណៈថាស្លាប់ហ្នឹងត្រូវលេខ100យើងឧទាហរណ៍យើងដាក់មានអាគេប្រឡំមកបន្ថែមពីលើហ្នឹងពី200យើងទៀតឧទាហរណ៍យើងយកអាការៈទៅបន្តឹងធម្មតាច្បាប់យោធាត្រូវផ្លាស់ប្ដូរជាប្រចាំក្នុងមួយខែឬកន្លះខែត្រូវដូរអាការៈម្ដងហើយហ្នឹងខ្ញុំសូមជម្រាបលោកជូនលោកជាដំណឹងដែលខ្ញុំដឹងប៉ុណ្ណឹងចុះបាទសូមអរគុណ But this morning you said that these forces attacked from behind and in different places than expected. After that happened, was there a extra measure of vigilance in who was supposed to use the radio or telegraph? Was there, were there additional safety measures in respect of the use of radio or telegraph after this April attack? You know, I object to the question. There was a... ខ្ញុំសូមជម្រាបតំណាងការតាំងសំណួរនេះដោយមានយកអង្គហេតុមួយចំនួនយកមកដាក់បញ្ចូលគឺថាមានអង្គហេតុពីរដែលបញ្ចូលរួមគ្នាដោយសាកសួរមិនបានលើកឡើងយកមកនិយាយទេគឺនៅខែមេសានិងខែមីនានិងខែមេសាឆ្នាំ1977នៅពេលដែលមានការវាយប្រហារនៅស្រុកស្រួលក៏ដូចជាការវាយប្រហារពីខាងក្រោយក៏ដូចជាការវាយប្រហារពីខាងមុខតែម្ដង The witness didn't mention that សាសីមិនបាននិយាយពីរឿងនេះពាក់ព័ន្ធទៅនឹងការវាយប្រយុទ្ធនៅខែមីនានិងខែមេសាឆ្នាំ1977នោះទេអញ្ចឹងការតាំងសំណួរបែបនេះគឺថាយកអង្គហេតុពីរមកច្បាស់បញ្ចូលគ្នាដោយលើកឡើងថាមានការវាយប្រយុទ្ធមកពីខាងក្រោយនិងមានការវាយប្រយុទ្ធមកពីខាងមុខផងដែរ នៅក្នុងខែមីនានិងខែមេសាឆ្នាំ1977ដែលសាកសីមិនបានលើកឡើងអំពីរឿងនេះតលតែសោះដូច្នេះគួរតែបំបែកបញ្ហានេះទៅជាពីរដើម្បីកុំឲ្យមានការច្របូកច្របល់
that earlier objection was made because I had quoted the witness possibly in relation to events late September, then I asked more open question, and then in that particular answer, I said that Vietnamese attacked first and attacked Cambodia, so I acknowledge there was an objection. I rephrased. Then the witness came with a specific relating to the witness. បាទអង្គជំរះសម្រាប់បដិសេធចោលនៅនៃសម្រាប់របស់នៅតែជំទាស់របស់សាមីសហគមន៍រៀងរងអន្តរជាតិចំពោះសំណួរនេះហើយសូមលោកវិទ្យាបិទកូពេរៀបចំសំណួរចុងក្រោយរបស់លោកសាជាថ្មីម្ដងទៀតដើម្បីឲ្យសាស័យស្ដាប់បានហើយនឹងអាចឆ្លើយតបនៅសំណួរបាន តើគេមានចាត់វិធានការអ្វីបន្ថែមពាក់ព័ន្ធទៅនឹងការប្រើប្រាស់តាមវិទ្យុឬក៏ឧបករណ៍សារទូរលេខណាមួយដែលទេ បាទបញ្ហាហ្នឹងខ្ញុំសូមបកស្រាយជូនលោកថាការរៀបចំរបស់យោធាតែងតែមានផ្លាស់ប្ដូរព្រោះរយៈខែហ្នឹងត្រូវដូរក្នុងមួយកន្លះខែម្ដងឬក៏មួយខែម្ដងតាមអក្សរតាមវិទ្យុតាក់តងនៅប្រើធម្មតាតែដូរតែអក្សរហ្នឹងដូរមនុស្សមួយចំនួនដែរប្រជុំសារឬអ្នកបកប្រហែលអ្នកបកអត់ចេះវាយទេជួនកាលព្រោះហ្នឹងវាប្រើពីរអ្នកបកម្នាក់ប្រជុំសារម្នាក់អញ្ចឹងអាចដូរតែអក្សរហ្នឹងដូរមនុស្សមួយចំនួនខ្លះពីកងនេះមកកងនេះអញ
bỏ xa tại bản năng hay đừng bật chụp tẹo tóm có phở dạ cái đó tóm phở dạ xa đôi tu lấy đây chẳng có ai bà bàn ạ mình bật bật tăng ngay bà bàn tế gà dùng đoàn khen nấu vô dùm khăn cái dược đô ạ cái đó ở hơi bần tạc nông năng có ai nông miên bà thằng kích cho lòng cao tiết năng viết bà to thuộc là khai được ấy mà khai thuộc đô mà đòn mình ai tục dù bàn đi bà thông ạ con. Now let me follow up with something different, but in relation to what you said earlier. In your statement to DC Ken, E3-9-6-4-7, English ERN 0-1-2-1-2-3-1-2, Khmer 0-0-9-7-5-7-4-2, French 0-0-9-9-6-5-8-1. You were asked a question about being in charge of the battlefield at the time. And then you say the following, and I will quote you. Let me tell you about Von Vet. The Yuen were striking from every direction. They had not yet taken Snow. ពេលនោះគេមិនទាន់កាន់កាប់ស្នូលបានដល់ឡើយទេ sawmill
I presume this was in 78. However, in that same statement, you say that the Vietnamese had not yet taken Snol. Can you explain that to me? Was Snol, captured in 77 April, and then Vietnamese troops left again? And was it not yet taken by Vietnamese forces in late 78? បាទខ្ញុំសូមបកស្រាយជូនលោកឲ្យច្បាស់ថាខ្ញុំនិយាយជាមួយឯកសារកម្ពុជាមិនមែនឲ្យអ៊ំវ៉ែនវ៉េទៅបញ្ជាកងទ័ពនៅខាងនោះទេការបញ្ហាហ្នឹងមិនដឹងជាខ្ញុំនិយាយយ៉ាងម៉េចថាខ្ញុំថាអ៊ំវ៉ែនវ៉េទៅពិចិត្របំបីនេះទេនេះក្នុងនិយាយខ្ញុំនិយាយថាយួនបុកចំការកស៊ូស្នួលមិនមែនយកបានស្រុកស្នួលទាំងមូលទេខ្ញុំនិយាយសម្រាប់ថាចំការកស៊ូស្នួលយួនវាយជាពិចិត្រ7 រុញគ្នាតោរុញគ្នាមកដល់ដែរនៅតែតំណងឡើងចុះខ្ញុំរុញគេតោគេរុញខ្ញុំមកក៏នៅតែចំការកស៊ូស្នួលតែមិនមែនស្រុកស្នួលទាំងមូលទេទើបតែចិត្ត8នេះទេអារោងចាក់អាឈើខ្សឹមហ្នឹងគឺស្នួលហ្នឹងគឺនៅដល់ដែរវាយកអារោងចាក់អាឈើហ្នឹងតែដល់ចិត្ត8នេះយើងក៏យើងយកបានវិញក្រោយចិត្ត8ចុងចិត្ត8នេះបានវាបុកមកវិញភាសាទៀតបានវាយកស្នួលបានទាំងមូលនេះពីថ្ងៃទី11ខែ10ទេអានេះខ្ញុំចង់ជម្រាបលោកឲ្យដឹងថា มันแม่นยอสรุปสนวลบ้านทั้งมูลปี78ឡើងទេគឺយកស្រុកស្នួលបានទាំងមូលត្រឹមថ្ងៃទី11ខែ10ចិត្ត78ដែលយកយន្តហោះវាបួនគ្រឿងនឹងតែតបវៀតណាមមកបុកហ្នឹងគឺខ្ញុំចង់ជម្រាបលោកអញ្ចឹងអាហ្នឹងស្ដាប់ឲ្យតាន់កុំឲ្យថាបកច្រឡំនោះបកច្រឡំថាយកស្នួលបានវាចិត្ត7មែនទេចិត្ត7ខ្ញុំនៅក្នុងនេះក្នុងហ្នឹងតែគាត់រុញនេះក្នុងខែ4នេះខែ4ដែលវាបុកមកខ្លាំងរុញចូលរុញមករុញទៅដល់អានេះខាងកើតផ្លូវលេខ7 ទៅដល់វាលស្រែវាជាប់ឯតៃនឹងអញ្ចឹងរុញចុះរុញឡើងអាហ្នឹងអញ្ចឹងនិយាយក្នុងកំឡុងចិត្ត7ចិត្តចង់ដើមចិត្ត8ឯហ្នឹងអត់ទាន់មកនេះស្រុកស្នួលគឺនៅក្នុងខាងខ្ញុំកាន់កាប់ទេតែចិត្ត8បានយកទាំងស្រុងគាត់និយាយអាហ្នឹងសូមលោកបកអាហ្នឹងចំពោះភាសាអង់គ្លេសខ្លាចថាខ្ញុំនិយាយច្រឡំឲ្យអ៊ំវ៉ុនពេតក៏ខ្ញុំមិនបានដែរដាក់បញ្ជុះតាក់តងពីណាឲ្យអ៊ំវ៉ុនឯងទៅបញ្ជានៅខាងហ្នឹង ហើយខ្ញុំសូមបកបកត្រឡប់ជូនលោកវិញព្រោះអ៊ំវ៉ុនវេតគាត់ទៅនឹងឡើងជើងគោកហ្នឹងពេលដែលយួនបុកខ្លាំងនេះទេពីចិត្ត8នេះទេតែខ្ញុំដឹងតែគាត់ទៅទស្សនកិច្ចឲ្យមកវិញចាប់នេះវាវត្តជុហ្នឹងមកតាមខ្ញុំដឹងវត្តជុដែលវត្តជុពីធ្នូទេដែលវត្តជុហ្នឹងព្រោះអ៊ំវ៉ុនវេតចាប់ហើយមិនមែនពីធ្នូនេះអាហ្នឹងខ្ញុំជម្រាបតែខ្ញុំដឹងនេះអាហ្នឹងវត្តជុហ្នឹងលឺចាក់ភ្លេងការនៅតំណងហើយខ្ញុំន
You mentioned another Vietnamese military attack, I believe you said, on the 10th of November 78. Seems that Von Vet was arrested on the 2nd of November 78. So when you're saying that it was announced on the radio that Von Vet should command the army, was that then some time before the 2nd of November 78, or was it much earlier and rather in April 1978? បញ្ហានេះខ្ញុំសូមបកស្រាយជូនលោកសូមបើតែលោកបកអារិញខ្ញុំនិយាយហ្នឹងអត់ត្រូវផងហ្នឹងខ្ញុំនិយាយថ្ងៃ11ខែ10មក1978ដែលយួនយកស្នួលបានបាទដល់ទៅក្តីប្រកាសរបស់កងទ័ពជើងដែលឲ្យគ្រោងចាក់គាត់ដែលរោងភ្នំពេញដែលប្រកាសឲ្យទៅវាយយួននេះចិត្ត8ក្នុងដែលយួនបុកកំឡុងបុកស្នួលនេះហើយអ៊ំវ៉ាន់វេតក៏គាត់ទៅផ្ទះសណៈកេងយកស្នួលហ្នឹងរយៈ2ថ្ងៃ3ថ្ងៃនេះដែលមុនចាប់បងៗមកតំដប់អ្នកនេ
10 អ្នកនេះក្រោយដូច្នេះខ្ញុំចង់ឲ្យលោកបកស្រាយហ្នឹងឲ្យចំខ្ញុំមកអានខ្ញុំព្រោះខ្ញុំនិយាយវាអាចដល់គាត់និយាយទៅគាត់បកភាសាអង់គ្លេសយកមកបកខ្មែរវិញខុសអាថ្ងៃទីខ្ញុំដូច្នេះខ្ញុំច្រឡំបល់ដល់ហ្នឹងដែរខ្ញុំសូមឲ្យលោកជួយសម្រួលដល់ហ្នឹងព្រោះ
Yod bok yo smol ban thangai 11 khai 10 78 thangai ti 11 dang hai men men khai vichika thangai 10 khai vichika ni keu khai tola de na chnam 78 da dal ai om won vet ko chap men ban prakas 77 he kot ne knong komlong de mun chap bong bong 11 ne ni kot mo dol phnom peing 2 thangai chang ban damnang nang ban ne pu kal pi tau bong bong 11 ne ni tatuol kot ទស្សនកិច្ចនៅបងបង11នេះគឺបានទៅប្រជុំគាត់នៅសាលាតំបន់នេះឡើងមឿននេះអានោះខ្ញុំសូមជម្រាបឲ្យលំអិតឲ្យលោកហ្នឹងបោះដបខុសរឿងខ្ញុំបរោយថាខ្ញុំនិយាយអត់ចំទឹះយ៉ាងហ្នឹងខ្ញុំចង់ឲ្យលោកកែសម្រួលហ្នឹងឲ្យខ្ញុំបន្តិចទៅអរគុណI will certainly do so, Mr. Witness, but just to make sure that I understand, when was it that you heard from the radio that everyone decided to manage the management team to perform that special command? When did you hear from the radio? When did you hear from the radio that everyone decided to manage the management team?តែបញ្ហាគេស្ដាប់បទជុនេះខ្ញុំចង់ថាមិនដឹងគេស្ដាប់បទជុណានេះខ្ញុំអត់បានស្ដាប់ថាអោយគាត់ជាមេតបខ្ញុំស្ងល់អាប់ការបកពីរែងលោកចង់បកពីណាមកខ្ញុំឆ្លើយតំណអ៊ំវ៉នវេតខ្ញុំចង់ថាបើខ្ញុំនិយាយរៀងរូបពីដើមខ្ញុំនិយាយថារៀងគាត់ស្អាតណាខ្ញុំនិយាយថាបើខ្ញុំចង់និយាយរៀងគាត់ពីខ្ញុំនិយាយឃើញសាច់គាត់មកចេះហ្នឹងណាអ្នកនាងខ្ញុំចង់និយាយរៀងគាត់ស្អាតបើសិនជាមេតបក៏ស្អាតនិយាយរួមរៀងរូវនោះខ្ញុំចង់និយាយបើនិយាយអាចអញ្ចឹងបានអាហ្នឹងអាចបកខុសទៅទៀតព្រោះដល់និយាយទៅអាហ្នឹងខ្ញុំចង់កែស្រួលឡើងទៀតព្រោះគាត់ទៅតែ2ថ្ងៃទេមកវិញបាននេះគាត់ហ្នឹងអញ្ចឹងខ្ញុំចង់ថារឿងខ្ញុំថាឲ្យរឿងខាងស្ដាប់បទជុះថាឲ្យគាត់ទៅជាមេតបខ្ញុំមិនដឹងបើខ្ញុំអត់បាននិយាយតែបើនិយាយក្នុងហ្នឹងគឺនិយាយលេងអានេះនិយាយគាត់ទៅសួរខ្ញុំហ្នឹងថ្ងៃហ្នឹងទៅសម្ភាសន៍នៅផ្ទះខ្ញុំមិនបានចាប់អារម្មណ៍អាហ្នឹងខ្ញុំជួដំបងយកអង្គុយប្រោកប្រាជ្ញាយ៉ាងសុំអរគុណមានប៉ុណ្ណឹង Earlier today you spoke about មុននេះគឺលោកបាននិយាយអំពីបងthe office committee member Do you know whether Dol ta lok dang tha had a meeting with Von Vet when he came to Kachin chu prachum chmuoy nung Von Vet dae te no pel de Von Vet kot choh tou kot cheh panha nang boe chuop kot ban yol panha chraen pu kot knong mantri dambon nang kot neak chat chaeng ngai de Von Vet mau ni ani khom chang chang ban kot aich chbas chieng khom pu ngai nang khom kon គាត់អញ្ជើញមកដល់កប៉ាល់ឡើងកប៉ាល់ដល់រែងមឿនទៅខ្ញុំក៏ដឹកសម្ភារៈទៅមុខទីទៅដូច្នេះដល់មានគណៈមន្ទីរហើយនឹងកងពលមួយចំនួនហើយគាត់នៅរៀបចំជួបគាត់អាហ្នឹងចង់ជំរាបជូនលោកឲ្យច្បាស់ខាងក្នុងទេបើដល់គាត់ច្បាស់ជាងខ្ញុំបាទខ្ញុំសូមបកបញ្ជូនទៅវិញវងដល់បើដល់ហ្នឹងឲ្យច្បាស់ហើយព្រោះថាគាត់ទី1គាត់នៅក្នុងគណៈមន្ទីរហ្នឹងការរៀបចំរបស់ខាងលើមកគឺគាត់ត្រូវរៀបចំហើយគាត់មានគាត់របួសជើងជិះម៉ូតូមែនតែគាត់នៅធ្វើបានបាទសូមអរគុណ Earlier today the prosecutor asked you about six of the 11 people សាប្រញ្ញារងអន្តរជាតិបានសួរលោកអំពីមនុស្ស6ទៅ11នាក់ដែលត្រូវបានកោះហៅឲ្យមកភ្នំពេញមានឈ្មោះលៀងស្វៃនូនឈ្មោះសៃនូនឈ្មោះមឿនរមឈ្មោះរមជុំចិនអលីសផុនជុំចិនណាវផុន Do you know whether any of those six តើលោកដឹងថាមនុស្សទាំង6នាក់ដែលបានមកភ្នំពេញនេះមានជាប់តាក់ទងអីជាមួយនឹងវ៉ាន់វ៉េតដែរឬទេការក្តាប់បានមកខ្ញុំខ្ញុំសូមជម្រាបចង់បញ្ជាក់លោកឲ្យជ្រាបថាចេះចង់ថាបងបងទាំងអស់នេះក្នុង11អ្នកនេះបានចូលរួមប្រជុំជាមួយអ៊ំវ៉ាន់វ៉េតអានេះខ្ញុំនិយាយឲ្យច្បាស់ឲ្យលម្អិតទៅចុះ
So all 11 people before they left for Phnom Penh, a meeting with Von Vet. All 11, is that correct? But Panyan, and is it correct that Dom Doe, but trong trâu trong thạc cốt cần nạ mình tì chẳng dây thạc cốt nó còn là ca riêng chom phải chum ấy cốt nhà riêng chom ôi bong bong cốt nhà phải chum cốt thằng con ông niêm cốt cần nạ mình tì thế mình men cốt ban chum phải chum thiệt và tam đang cốt ban chum luôn phải chum thế có anh thế ca riêng chom và túc ca riêng chom ấy lấy nạ nấu ấy anh em trong nhiệm riêng ngồi lục đằng chế cùng ôi đó là hai tấu thái cốt chum phải chum đó mình men đi tại cốt ban một phần pin gì mui bong bong đồng mui nên đấy vậy cốt từ lâu một tàu bình là dùng non đúng đó. Do you know what happened to him? When he went to Phnom Penh. ກະຖ້າປູຂ້ອຍປະດາມເດວ່າປະດາມຖ້າឲ្យເມືອປົນປູຂ້ອຍນີ້ພ້ອງບໍ່ຈັ່ງບາດດອລມາລົດຂ້ອຍມາລະຮົດຮົດຈັດ 9 ຮົດ when he arrived in Phnom Penh in late 1978. Để lục xu nhưng mà chị ba mình nhỉ. Nà thảo chập luôn bờ khi ông dây đang đo đầu bình. Bà xong chạm lòng tiếp. Well, it seems that he himself told investigators that he was briefly detained by the Division 501 forces at Porchintong. I believe 3 days. So, notwithstanding his return, it's in the newly admitted document, which is now number 3/1/0639. Let me
give you the exact question and answer a bit later. No objection, Your Honor, but I think you're referring to 502 rather than 501. Returning to this, Ms. Windis, have you heard whether Dor was arrested and detained for a few days by 514 forces close to Port Chintong Airport? គាត់មិនបានប្រាប់ថាគេឃុំទេតែគាត់មកភ្នំពេញដដែលមកភ្នំដេញពេញដែរហ្នឹងត្រឡប់ទៅវិញបានគាត់ដឹងថាអ្នកដល់មួយអ្នកនេះត្រូវចាប់ខ្លួនដូច្នេះបញ្ហាឃុំខ្លួនខ្ញុំឃើញគាត់មកត្រឡប់មកវិញធម្មតាភ្នំពេញចេញចូលជាធម្មតាហ្នឹងខ្ញុំអត់បានសួរនាំព្រោះសភាពការកន្លងវាវាគៀតវាណាស់ហើយបើទៅគាត់មកត្រូវរៀបចំឲ្យបានឆ្លងមួយលេខត្រូវឆ្លងមកផ្លែប្រសពពេលខ្ញុំត្រូវទប់នៅឲ្យទូកឲ្យអីកណូតអីឆ
ហើយបើថុញញាច់យួនវាយហើយនេះគឺអាបញ្ហាលែកគិតដល់តែរស់រៀងខ្លួនសិនអានឹងខ្ញុំចង់ជម្រាបលោកអញ្ចឹងពូដល់រត់ហ្មងដល់រត់តាមខ្ញុំរហូតកម្លាំងខ្ញុំសែងគាត់រហូតព្រោះខ្ញុំរត់មួយអញ្ញាណក៏អំពុលថ្មីហ្នឹងមានតែផុនហ្នឹងបានមកអង្គើជាប់នៅស៊ូងនៅកាក៏ស៊ូជប់នេះបានរត់មកវាយគាត់នៅដើរឆ្លងកាត់មកហ្នឹងទៀតមកវាយដោះយកអង្គើអង្គសុនសេនហៅខ្ញុំនេះយ៉ាងពួកខ្ញុំមកជប់ជប់គ្នារហូតបានទៅ
Getting back to the question, Dutch fans, it's, as I said, B3/1069, 10639. It is question and answer 304 until 311. In this evidence, he describes his arrest for 3 days and the request to tell why he was innocent. Now, Mr. Witness, Dol Rose 11 returned to Karachi. You also said earlier that or maybe one, I'm not quite sure, of those 11 were sent to Kampong Chanang Airfield. Is that correct to say that? And if yes, how do you know? Okay, thank you. Mr. Witness, Dol Rose 11 returned to Karachi on May 11th. Khnom nung ai vi phiet tha mien chol palien jin ho vong chnang ma jamnuon hai pu khnom nong ku chol so 21 rob meing 6 ne dol chang neak krao pi nu khnom tha pa hai je mien ai cha nang khnom ka vi phiet te dol tae mdol kot tau ku kot ka khum phuon 502 ni pu 502 hai nang pu khnom nang at trou ni te pu ka khnom som oy jin ho te chuoy man nie tak tong nang man dol chang vi tomno khnie tang vi a reung vai ni a vai khnie ni nang khnom som jomriep đó chẳng chọt và can khi nó đo đo cái tấu vùng đó còn đâu cái chế đang rồi phu cái chế nó khang ngay không phải bèn mà pia đang chọn dây nhầm dây xong bỏ sai đường tây cái nóng nó đang không chuẩn bị ở quê như cho đó chẳng khang không hao chun xa đâu phải liên chun hoa nó bay buôn ngay vậy toàn xong chuối ba này đó chẳng đó là nó là riêng để pa từ cái nhẹ kia men tên này này xong chuẩn bị năng bà. So 11 people were summoned. Chẳng mà nói thật cái hai mình đã mua nẹ máu đồ bàn tập lập tư vinh. Did 4 people of those 11 ta mình đã bốn nẹ khả năng chân nóng đã mua nẹ năng bàn từ bình dân họ có bông chân năng bèn thế bà sân bàn chẳng mẹn ta lục qua chung mục bộ qua tăng bốn nẹ đã thay từ bình dân họ có bông chân năng năng thế. ពូកាលនោះខ្ញុំសូមជម្រាបថាខ្ញុំមិនបានស្គាល់ទេពូគាត់នៅវរៈណាធំនៅមុខមានវរៈណាធំអឡោះបើក្នុងនេះមឿនចូលនេះហើយអង្គនចូលនេះហើយរមចូលនេះហើយអញ្ចឹងចូលនេះចាន់ចូលនេះហើយដល់អញ្ចឹងវានៅទៅនោះដឹងនឹងផនមួយហើយ
មកក្រោយរៈនេះក៏បងរៈថាធំឡើងក្រោយនេះក្នុងចំណោមដែលមកបួនអ្នកនេះខ្ញុំនិយាយរួមខ្ញុំអត់បានមើលប្រវត្តិរូបក្តាប់បាននេះពួកអាចារ្យតាំងដែលមេស្លាប់ទៅទៅឡើងអនុយ៉ាងមកអាហ្នឹងដល់អញ្ចឹងខ្ញុំមិនសូវបានចាប់អារម្មណ៍និយាយត្រង់ក្នុងជំរាបលោកថាខ្ញុំបាទអត់បានស្គាល់អត់បានច្បាស់លាស់បញ្ហាហ្នឹងបាទ Do you know what these four individuals were instructed to do at Kampong Chang Airfield? Ta luk dang te tha manuh bun neak da manuh bun neak ni te ban ke pichi ai thveu vai dae neu plin yon ho Kampong Chang. Da luk suo khnyom chong ko toy yeung oi khnyom chlai yang na de bok dol saphiep ka yuon bok ta hai hai ban pichun manuh to ta hai mien thveu ai toan a nang ni ta nam khnyom kat to tha thveu ai mien toan te. ពួកខាងខ្ញុំមិនក៏កុនខាងនោះក៏កុនដែរខាងក្នុងពេញខាងពងឆ្នាំងនោះអាហ្នឹងខ្ញុំចង់ជម្រាបលោកឲ្យត្រង់ទៅចុះឥឡូវទៅធ្វើអីតាន់ប៉ិនដល់បាត់ខ្លួនទៅឡូវនេះអាហ្នឹងនឹងធ្វើម៉េចទៅតែកន្លែងលៀនពងឆ្នាំងគឺកន្លែងដែលលុតដំកន្លែងណាដកពីការមកអភិបាលថ្នាក់ណាទៅដែលថាឲ្យធូរស្រាលនៅទៅនោះអាហ្នឹងយកទៅកំពង់ឆ្នាំងអាហ្នឹងខ្ញុំដឹងលៀនកំពង់ឆ្នាំងទៅវាយថ្មទៅអីអាហ្នឹងខ្ញុ
ខ្ញុំសូមអរគុណ Going back to the other six, it is correct that at the time, meaning December 78, you didn't know that they were sent to S-21, correct? So in December 78, you didn't know that those six were in S-21, correct? Lục xua nhầm quát chất phẩm phẩm máu hay bà quát tao chân bấy lục xua nhầm chẳng nào chẳng nhầm nằm xoay mấy bình. Nhầm chong dễ khoản là xua nhầm bị mật sát khoản thà chong đang môn cao ấy nó khi nhầm à nó còn mình mang chăm thế tại đó bật mấy nhầm mơ khơi ai cả xa nó nó không chùm nào nó bùm bùi nạ nó trăm trâu để cho xa phê muối vô môn cao ấy nó còn tao tầm nào đồ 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 tao chứ rồi tui khôn bay ngay đó mò bính con miên dây ấy có còn nắng ôi mơ con côn chân này nhá, chung chân này, rồi chẳng khi ông ấy rút tam qua chân mò nó, chúng bôi con pol tham ấy đi rồi mà nó mò chạy xàm kia nhá mò rút, mà nó đo đo đây mà pon bay pon bôi nó mò nó chung này tôi lâu năng mò khi ông bay bạn mà đi nó người xa khi ông mà rôm nai khi ông ấy chân mò, nó dây dây để khơi như chó, cá chăm con chăm thì mình ban chăm mò thế. I understand it's a bit confusing, Mr. Bishop, but I'm trying to make a distinction between what you knew at the time in December 78 and what you knew later. Is it correct that in December 78 didn't know that those six were arrested and being taken to S-21? บ่ทางខ្ញុំអត់បានដឹងទេបាទអត់ដឹងថាគាត់បាត់ខ្លួនទៅដាក់សរ២១ឬគាត់យកទៅលៀនកំពង់ឆ្នាំងក៏ខ្ញុំអត់បានដឹងដែរទើបទាំងឃើញដឹងថាចូលសរ២១អានេះខ្ញុំតែមិនមែនខែកញ្ញាទេណាចង់និយាយក្នុងខែវិជ្ជការអីទេខែវិជ្ជាឬខែធ្នូនេះទេចិត្ត8ដូច្នេះវាលោកនិយាយខែកញ្ញាដល់អញ្ចឹងខ្ញុំនឹងនិយាយទៅបកថាម៉េចហ្នឹងសូមអរគុណ Let me try differently. Is it correct that you didn't witness the arrest of those six? You didn't observe any interrogation of those six once you saw them off? At the time, what last time you saw them? You don't actually know at the time what happened to them. Is that correct?
គឺថានៅសម័យហ្នឹងនៅពេលហ្នឹងគឺលោកអត់ដឹងទេថាមានអីកើតឡើងចំពោះគាត់អញ្ចឹងមែនទេបាទសូមអរគុណបាទខ្ញុំមិនដឹងមកគាត់មកផុតហើយបាទដូចខ្ញុំអត់ដឹងទេគាត់មកផុតហើយគេបានគាត់មកធ្វើការមកប្រជុំអីហ្នឹងខ្ញុំអរណាស់អត់បានអត់ដឹងទេបាទអរគុណ This morning you also said that when you saw that request in relation to those 11 people, that you were happy because you might have some free time. Is that correct? Were you initially relieved or happy that you saw that request in relation to those 11 people? បាទបាទខ្ញុំអរគុណណាស់បាទព្រោះតែសុបាយចិត្តចេះបានមេចេញផុតតទៅនោះបានខ្ញុំនេះដល់ឡើងលេងទៅទៅដុលករីអីចឹងបានទៅដូចបានសាច់បានឯងហូបអីយកខ្ញុំទៅផុតដែរព្រោះតោះខ្ញុំវិបោឆ្លុះវិបោទីងអីចឹងណាខ្ញុំនឹងខ្ញុំចង់និយាយចេះថាខ្ញុំដល់គាត់ផុតចេញផុតទៅខ្ញុំទៅដល់ដុលករីពីរយប់ដែរណាបាទខ្ញុំត្រូវបាទអរគុណ Are you in a position to say if members of the Karachi administration, ដល់មានសពតឆ្នាំឲ្យគាត់ត្រូវមកឲ្យអត់ទេបើគាត់មកលេងស្រុកមកអីហ្នឹងគាត់មកយធម្មតាទេអាហ្នឹងការប្រជុំការអីរៀនសូត្រឆ្នាំលើហ្នឹងក៏គាត់មិនសូវដែលមកដែរព្រោះការទំនាក់ទំនងអីគឺទីតាមងាយនឹងបានមកដូចយ៉ាងគៀកអាហ្នឹងនេះដល់អញ្ចឹងការសពតឆ្នាំនេះខ្ញុំចង់និយាយថាខ្ញុំបានទទួលតែមួយនេះឯងដឹងតែមួយនេះឯងមុនមុនមកដូចមិនដែលមានទេបាទតាមមឿនក៏ដោយតាមរំហ្នឹងក៏ដោយនិយាយរួមខ្ញុំនឹងគិតថាខ
Division 117 members or Sector 505 members went to Phnom Penh. Did they regularly go to Phnom Penh? Not being home, but Phnom Penh. Khnhom mình dễ thật lập từ tế tế bằng tay dễ thật từ Phnom Penh. Đó lúc xuống khi em chấn khi em chọn dễ thật ca tàu Phnom Penh nhấc nhóp hộp khi em tàu bị kẻ chế tàu cứ chlong cắt Phnom Penh chẳng hả. Xong bây khi em ở lên sốc của chlong cắt Phnom Penh xong bây khi em đặt xem bởi đã có được ở Phnom Penh. Và xem bởi đã khi em bị đám khi lại ở đây cả khen rốt khi em còn dễ thật. Giờ khen rốt tàu tuần đầu ở đây cái này nó Phnom Penh ở ngay nó hợp cho em. Mà rồi đọc bay xa chán nó nâng cái này trong chắc nặng. Nhưng mà thì môn lại còn phố mình đôi gửi đó nè, gửi chơi nó nâng chọc nè. Đó chẳng lột xua nhầm chẳng. Màu cho nó cắt Phnom Penh nó xong bây giờ nè. Vì chôn chết bò vì đôi gửi. Còn mà nâu Phnom Penh. Vì thế ca mò, chôn cá đặc là buộc mò xa xa đặc mò chẳng còn mò tam chẳng mò. Hay ca thầm nhầm nó còn mà bà chung ấy ai. Chất phẩm bấy nên còn tôi bà chung bàn mà bà chung thì môi khăn lơ mà đo nó xa đây chẳng mà nó rước bọc khăn lơ chẳng. Môi khốn nó mà mê bà chung, nó thật lên sọc chẳng đó mà nó chẳng. Xong mình chạy và thêm mà đang tính chất. Vừa rồi lột xua chẳng mà chẳng bỏ tôi bên chứ nó. Đã lại chẳng đắng nguyên chúng điện bàn và năng bà. Xong mà còn. Let me try it one more time. À lấy đi khi em xuân chế bình. The Sector 505 leaders
តើលោកសួរអញ្ចឹងខ្ញុំឆ្លើយអត់កើតទេកិច្ចការទាំងអស់ខ្ញុំដឹងតែក្នុងអង្គភាពកងពលទេតំបន់នៃស្រុកគឺនៅក្រុងការគ្រប់ស្រុកនៅក្រុងការគ្រប់គ្រងបរិបត្តិទេក៏ប៉ុន្តែតាមខ្ញុំដឹងក្រាបបានគឺមិនងាយនឹងបានមកភ្នំពេញទេចង់និយាយអញ្ចឹងក៏មកខ្ញុំលក្ខណៈធម្មឆ្នាំអីដឹងមកបានអាហ្នឹងខ្ញុំចង់និយាយការប្រជុំអីព្រោះពុទ្ធុតាក់ទងមានហើយសារទូលេខមានដូចនេះប្រដល់សួរខ្ញុំអញ្ចឹងខ្ញុំឆ្ល
Let me return to what you said, that you were happy that the 11 had to go to Phnom Penh. Does that mean that you didn't expect them to be arrested in Phnom Penh? But carpet, kim, chong, taban, bong, bong, got top, num, pinto, car, white top, clean, no book, or so, Madame in Pine Car, there. Don't junk him, chong, taki, among chong, bound the lame dull green up. The lane and bay down, the home, home, ha, sat, like praying more hope, no, and one yum, lip trunk. That I like it, yum, tow man, tow your land, sit up, big grung land, and seem tongue fung, bay grung, tow the iron top, ram, grung, man, hope, man, ham, or man. Don't darling, I mean, pat head, and don't give him. Đăng bản đăng bà, xong hòa cùng. Earlier I asked you about restriction on the use of the radio in relation to the events in April 77. A measure of restriction in relation to the use of the radio after the 11 had left for Phnom Penh. ថាតាមមានការរត់បន្តឹងក្នុងការប្រើប្រាស់វិទ្យុតេតតងក្រោយពេលដែលមនុស្សទាំង11នាក់នឹងបានចាក់ចេញមកភ្នំពេញទេបាទខ្ញុំសូមជម្រាបលោកដោយត្រង់ថាវិទ្យុតេតតងពេលដែលគាត់មកហើយគឺសភាពការពេលនោះគឺច្បុកច្បល់ហើយនេះខ្ញុំសូមជម្រាបថាមិនបានអ្នកណាដល់បញ្ជាអ្នកណាបានទេព្រោះពេលនោះពេលគាត់មកផុតហើយនេះ ធ្លាក់ទឹកទលេបារៃអានេះខ្ញុំចង់និយាយយួនវាយធ្លាក់ទឹកទលេហើយដល់អញ្ចឹងទៅមិនអាចបញ្ជាបានទៀតទេសូម្បីតែអ្នកមកភ្នំពេញហើយផុតក៏អត់មានឆ្លងទៅវិញបានខ្ញុំបីតែខ្ញុំមកដល់ប្រៃប្រសពហើយក៏មិនឆ្លងទៅកើតវិញបានដល់អញ្ចឹងវត្ថុតាតងពេលហ្នឹងថោឈប់បានខ្ញុំបើខ្ញុំនិយាយវត្ថុតាតងរត់បន្តឹងដែលតោដល់ 1 ថ្ងៃក៏ខ្ញុំត្រូវចាក់សាំងដល់ចោលក្របផ្ទុះ3 ថ្ងៃអត់ឈប់ទេហ្នឹងក៏ត្រូវដល់ចោលបានកាប្លើងមកដាក់នៅកប៉ាល់កន្លែងតលេនេះក្របមកកប៉ាល់ហើយនឹងកាប្លើងនឹងមកកប៉ាល់ហ្នឹងគឺយកមកហួយទៀតហ្នឹងខ្ញុំសូមជម្រាបថាហ្នឹងពេលដែលមកហើយផុតហើយគ្រាន់តែចេញផុតរំលងហើយជា 6 ថ្ងៃទៀតដល់ថ្ងៃហ្នឹងគឺយកបកដល់បាត់ហើយហ្នឹងដូច្នេះអាវត្ថុតាតងមិនអាចរត់ប៉ុន្តឹងបានទៀតទេនៅតែប្រព័ន្ធចាស់អាចតាតងមកលើបានពេលដែលរត់ចេញមកប្រែកប្រសពមកភ្នំជីហើយមកឡើងមកអរិញគឺយកដងក្តារចឹងមកដងរែកដល់ឆ្នាំ81បានឡើងមកដល់ដងរែកនៅភ្នំជីនោះឆ្នាំ 2 ឆ្នាំទៀតបាទសូមអរគុណ
totally different subject now. Are you aware of anything that happened to Cham people in Karachi? Are you aware of anything specific in relation to people who are originally Cham? Ta luk dang tha mien hat ka vay kat lang jampu pachie chun Cham nei khat kacheh da te. បញ្ហាខ្ញុំក្រាបអត់បានចង់និយាយថាខ្ញុំអត់ដឹងនិយាយមួយម៉ាត់ទៅខាងមូលដ្ឋានខ្ញុំសួរខ្ញុំអត់បានដឹងទេបើសួរខ្ញុំថាបញ្ហាប៉ះពាល់ចាមប៉ះពាល់អីអញ្ចឹងខ្ញុំអត់ដឹងទេនឹងបាទបាទសូមអរគុណ Do you know whether there were any Muslims in division 117 ឬក៏មានអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងកងពល117ទេខាងខ្ញុំក៏នងដូចជាអត់មានបានគិតបញ្ហាហ្នឹងទេគិតថាឲ្យមានកម្លាំងទប់ទល់យួនណាដល់លោកសួរមកថាយើងគិតសាសនានេះសាសនានោះអញ្ចឹងខ្ញុំនិយាយរួមឲ្យដល់មូលដ្ឋានគេប្រមូលឲ្យរីតអីអញ្ចឹងទៅបានតបមកឲ្យឆ្លប់អីគេបញ្ចូលមកអញ្ចឹងអណាហ្នឹងចង់និយាយបើខ្ញុំនិយាយវែងទៅទៀតអញ្ចឹងដល់លោកសួរបញ្ហាអាហ្នឹងខ្ញុំអត់យល់ទេអត់ព្រោះខ្ញុំអត់បានក្តាប់ប្រវត្តិរូបមើលទៅដូចដាក់ខ្មែរទាំងអស់ព្រោះដាក់កំពង់ឆ្នាំងដូចមិនសូវមានចាមទេទៅកំពង់ឆ្នាំងទៅទៅតកែវកពតទៅដូចមិនសូវមានចាមទេអាហ្នឹងខ្ញុំចង់និយាយចេះសូមអរគុណបាទDo you know anything about clashes between your division? Ta luk men dang ampi ka pa tengkit rovien kong pol luk Khmer rebellious groups. Chumui so not Vietnamese forces but kong kamlang ruk ko pu bah bao khmai te ke khiem men ye ampi Vietnam te ne ye ampi ka bah pa tengkit rovien forces and rebellious forces. Kong kamlang phumphiek kat ក្នុងកម្លាំងកដាលជាមួយនឹងអ្នកបះបោខ្មែរបញ្ហានោះអាចមានខ្លះដែរលោកមិនអត់ទេអានឹងខ្ញុំជម្រាបតាមដោយដឹងគឺថាអញ្ចេះធម្មតាឧទ្យាឥឡូវឡានខ្ញុំដល់ក្របទៅដល់ក្របទៅយកដុំឈើទៅដាក់កដាលផ្លូវដល់អញ្ចឹងបាញ់ហើយត្រូវបាញ់ហើយត្រូវឈប់ឡានបាញ់សិនណាដល់គោះថ្នាក់ទាំងត្រូវមិនទៅអានឹងមិនដឹងតែឡានខ្ញុំក្នុងឡានកងខ្ញុំនោះអរងខ្ញុំចង់ជម្រាបអញ្ចឹងអាហ្នឹងអាចមានប៉ះសង្កេតខ្លះគ្នាឯងអត់ទេប៉ុណ្ណឹងកងណាកងណាហ្នឹងដល់ច្បូកច្បល់ប្របាក់ដាក់ថាដែរធ្វើមិនឲ្យបានក្របលមុខដល់មុខបាទសូមអរគុណ Were the armed clashes with rebellion forces just as heavy as with Vietnamese forces or was there ការប៉ះទង្គិចដោយប្រដាប់កងកម្លាំងប្រដាប់អាវុធនឹងមានឡើងសាប់ពីញាខ្ញុំគិតថាមេតវីគាត់កំពុងតែធ្វើឲ្យសាក់សេយល់ច្រឡំហើយគឺថាគាត់និយាយអំពីការប៉ះទង្គិចប៉ុន្តែសាក់សេនិយាយពីការប៉ះទង្គិចប៉ុន្តែមេតវីតែនិយាយពីការប៉ះទង្គិចដែលប្រដាប់អាវុធព្រោះសាក់សេគាត់និយាយពីការដាក់ឈើរាំងផ្លូវជាដើមនោះឯងជាដើមមេតវីក៏ពីក្តីខ្ញុំសួរឡើងវិញមិនបញ្ហានោះទេលោកសាក់សេថាតើមានការប៉ះទង្គិចប្រដាប់អាវុធជាមួយនឹងអ្នកបះបោរ clashes between your division and rebellious forces ចេះដែលទេគឺចង់យល់ពីការប៉ះទង្គិចអាវុធប្រដាប់អាវុធរវាងកងពលលោកជាមួយអ្នកបះបោរនៅក្នុងខេត្តកិចេះទេសូមជម្រាបលោកតាមត្រង់ថាអញ្ចេះខាងខ្ញុំអត់មានដែលប៉ះទេបើខាងមូលដ្ឋានអាចប៉ះដល់មូលដ្ឋានចង់និយាយដល់មូលដ្ឋានវានៅខាងលោកភូមិស្រុកអីគេឃុំអីហ្នឹងគេនៅយាមកន្លែងតាមផ្លូវជាតិនេះហើយដល់ខ្ញុំអានឹងដល់អញ្ចឹងដូចតែឡានឈប់អីចឹងទៅវាប្រាប់រាយការណ៍ថាមិញខ្ញុំឲ្យមើលសម្រាប់តែខ្លាចប៉ះគេយកមកដុំឆ្ដុលឲ្យមកដាក់អាឡានជូនក្របទៅមុខចង់និយាយអានឹងវាប៉ះមិនមានប៉ះបដាវុធទេគឺប៉ះយកដុំឈើដុំអីទៅដាក់រាំងផ្លូវពីស្វាយជ្រះហ្នឹងគឺភ្នំ5000ហ្នឹងមានពួកបះបោនៅទៅនោះមកកងអានឹងខ្ញុំនិយាយអូនៅអរិញម្ដុំតម្រៃផុងម្ដុំអីនោះមានទៀត
chẳng vụ bà bò nó ấy để thấu một trăm sẹo lan vụ trong trên bị biên tê đòi chẳng khang sọc cái chế nó cứ thấu ca biên phải tê này bán là bây chlong nó crop vô tàu tục chlong thì nó nhầm dây ở việc trong bà năng bà để nhầm đắng cứ bình bình năng này bà cho mọi con I think my last question Kim Tha Pachia Samnua Chong Krai Rabok Khyom Ketha Lok Ban Nijie Tha Lok Rip Ka Chumui Prayut I believe you said 1983 Khyom Cham Tha Lok Nijie Tha Chanam 83 Pantha Lok Thlop Nijie Chumui Kot Ampi Tuanati Rabok Kot Nuk Khnong Kampuchea Pachia Tha Patai Tia Rumui Ketha Lok Manai Chache Chumui Prayut Ampi Tuanati Rabok Kot Nuk Khnong Rabok Kampuchea Pachia Tha Patai Tia ឡូអឺអសុំជម្រាបលោកពីបញ្ហាផ្ទាល់ខ្លួនម្ដងអញ្ចឹងលោកចឹងបញ្ហាខ្ញុំដឹងប្រវត្តិគាត់ដែរតាព្រោះស្រុកភូមិនៅចិត្តគ្នាដែរទេនៅគាត់គាត់ទៅហើយយើងគាត់គាត់ចូលតស៊ូយូរហើយតែដល់ឡាយដល់មកជួបខ្ញុំពួកខ្ញុំមកពីជើងខ្ញុំមកពីប្រព័ន្ធ 3 ប៉ុន្មួយនោះខ្ញុំមកសុំអង្គភាពមករមកដាយខ្ញុំនៅហ្នឹងមកនៅចិត្តគាត់ហ្នឹងតែម្ដាយខ្ញុំស្លាប់នៅកកយចាស់ដល់ថាប្រាំងធ្លាក់អស់ហ្នឹងឯងម្ដាយខ្ញុំស្លាប់នៅទៅដល់ចិត្ត9កម៉ោហ្នឹងគាត់ឲ្យខ្ញុំនៅជាមួយគាត់ទៅថាគាត់ដែរបាច់ទៅវិញទេណានៅនេះហើយនៅទៅបែបខ្ញុំការបែបពីរមិនការបែបបីទេខ្ញុំការបែបពីរណាគាត់ក៏ដឹងវត្តខ្ញុំខ្ញុំក៏ដឹងវត្តខ្ញុំហើយខ្ញុំក៏ដឹងវត្តគាត
But did she ever speak to you about what she had done during the DK regime? បញ្ហានេះគាត់មិនមានបានយេគាត់បោះក្បាយទេព្រោះគាត់ការឃើញការដឹងនោះខ្ញុំដឹងស្រាប់ទៅហើយបាទដល់លោកសួរមកខ្ញុំអញ្ចឹងគឺមិនខ្លោយថាម៉េចក៏គាត់បានមកបកស្រាយនៅទីនេះហើយដែរតែដោយឡែកចង់និយាយថាដល់តែដឹងផងខ្ញុំដឹងថាគាត់ផ្លាស់ទៅកំពង់ចាមមានបញ្ហាជាមួយគាត់ប្តីគាត់មុនហ្នឹងទៅហ៎អញ្ចឹងខ្ញុំដឹងយ៉ាងម៉ោដល់មកនៅទីនេះវិញគាត់នៅអញ្ចឹងទៅ ឬក៏គាត់មកពីកពតអីហ្នឹងខ្ញុំដឹងតែប៉ុណ្ណឹងណាកន្លែងដែលគាត់ធ្វើហើយហ្នឹងដឹងដូចគ្នាហ្នឹងឯងតែគាត់ណឲ្យនិយាយរឿងអីផ្សេងគឺមិនមានទេអើវាពាក់ព័ន្ធទៅតាមខ្ញុំដឹងគឺគាត់ពាក់ព័ន្ធទំនុកប្រមួយមករាដែរមិនមែនមួយមករាទេប្រមួយមករានៅកំពង់ថ្មហ្នឹងហ្នឹងខ្ញុំឃើញដឹងហ្នឹងខ្ញុំដឹងប៉ុណ្ណឹងបាទសូមអរគុណ Actually, I have one very last question. Newspaper publication Tamok was referred to as quote was ever called the butcher between 1975 and January 79 or before. ហើយដល់ឲ្យគាត់ថាទៅសម្រាប់អ្នកណាបានម្នាក់អានេះខ្ញុំនិយាយរឿងតាមមួយចុះបើគេអ្នកថាសារព័ត៌មានថាពេជ្ឈឃាតហ្នឹងបើគាត់នៅរស់មិនតវ៉ាមួយគាត់អានេះខ្ញុំនិយាយត្រង់ណាມັນប្រកាន់ជើងទេតែលែកគាត់គិតកងទ័ពអត់បាយគិតប្រជាជនជីជំនុំបលាយឯណាណីដល់អញ្ចឹងគាត់មានពេលណាទៅសម្រាប់មនុស្សបានតែដោយឡែកមិនដឹងខាងក្រោមគេធ្វើយ៉ាងណាសម្រាប់ស្រុកក្នុងយ៉ាងម៉េចអីយ៉ាងម៉េច
បញ្ហាហ្នឹងខ្ញុំមិនចំទាស់ទេតែដោយឡែកព័ត៌មានគេប៉ិតមិនប៉ិតអាហ្នឹងខ្ញុំដោយឡែកខ្ញុំមិនដឹងអាហ្នឹងខ្ញុំឆ្លើយអត់បានពួកខ្ញុំអត់បានដែលបានដឹងបានឃើញបានឮមិនឆ្លើយជម្រាបលោកប៉ុណ្ណោះចាបាទសូមអរគុណ So the nickname the butcher doesn't mean anything to you. Jung banita chmua ke hai tha pichakhet nung ke luk ke tha ve admin ai admin nei to ta so jung mean te biệt nông đôi thà chọn vậy là biệt đôi thà nâu nông làm bón có đó là can cáp năng việc bắt chạy chó năng việc đăng đường năng bò đường thẳng lưới cho nó khi mà bán đăng đi và là ôi thật nhóm đăng thằng kịch đạo phía xa chẳng na chẳng na khi mà bán đăng đấy mà về là khi mà để xe thì khi mà còn là khi mà bán đăng thì khi mà đại bàn khơi như biệt nông của khi mà đăng mà thank you. Thank you very much, Mr. Witness. Som okun luk sak say, som okun luk pathien. Jom bete khang krom tak mitwi kapi kedai luk ke sempon. Merci, Monsieur le Président. Je pense que okun luk pathien. Nous en aurons pour trois quarts d'heure. បាទអរគុណហើយសកម្មការនៅថ្ងៃនេះដល់ពេលជួបសម្រាប់ហើយអនប្រភេទឱកាសអាចទីតំណាការសកម្មការសម្រាប់ថ្ងៃនេះត្រឹមនេះសកម្មការលើកតម្កល់ធ្វើនៅថ្ងៃស្អែកហើយបរិវត្តទី28ខែកក្កដាឆ្នាំ2016ដែលនឹងចាប់ដើមពីម៉ោង9ព្រឹកហើយសកម្មការនៅថ្ងៃស្អែកនេះអង្គជំនះនឹងធ្វើសកម្មការបន្តស្ដាប់លេខកម្មសាក់សីពីទីទី ជារួមតាមពេលវេលាកំណត់នេះអង្គជំរះអរគុណលោកសាក់សីការត្រួតពិខ័យកម្មមកលោកក្នុងឋានៈជាសាក់សីនៅបន្តចប់នៅឡើយទីអង្គជំរះក៏ជួយលោកមកបន្តផ្ដល់តិខ័យកម្មនៅព្រឹកថ្ងៃស្អែកទៀតហើយមន្ត្រីរដ្ឋបាលការត្រួតជាមួយនឹងអង្គភាពកងពីសាក់សីនិងអ្នកជំនាញជូនសាក់សីនេះវិលត្រឡប់ទៅកាន់កន្លែងទីគាត់ឋានៈនៅវិញនិងឲ្យជួយគាត់មកបន្តផ្ដល់តិខ័យកម្មនៅថ្ងៃស្អែកទៀតហើយបង្កប់ឲ្យអនុរិយអំពីគុំខាំងនាំខ្
ងខ្លួនគាត់ធ្លាប់ចូលរួមសកម្មភាពនៅថ្ងៃស្អែកបានមុនម៉ោង 9 ព្រឹកសម្រាប់ចុះ